ជឿអ្នករីវីវកាមេរ៉ាខាងពេកព្រោះថាអ្នកទាំងអស់នោះភាគច្រើនគឺសុទ្ធតែស៊ី sponsor បើសិនជាអត់ស៊ី sponsor គឺភាគច្រើនគឺនិយាយការពិតក៏ប៉ុន្តែបច្ចុប្បន្ននេះគឺបងប្អូនឃើញស្រាប់ហើយបាទគឺ content creator មួយចំនួនត្រូវបានក្រុមហ៊ុនកាមេរ៉ាមួយគឺគាត់ទិញគាត់បាទជួលគាត់ឲ្យប្រម៉ូតអញ្ចឹងទៅគឺអបអរអ្នកថងខ្លួនតាមអាចជឿតាមស្ដាប់តាមនោះអាចនឹងថងខ្លួនបាទដោយសារតែហេតុអីដោយសារតែកាមេរ៉ាមួយនោះគឺអត់ពេញនិយមទេក្នុងស្រុកខ្មែររបស់យើងហើយពិបាកទាំងការលក្ខណៈតម្លៃទាំងមកថ្លៃសម្ភារៈក៏ថ្លៃម៉ាស៊ីនក៏ថ្លៃលែនក៏ថ្លៃតែលក់វិញមិនមានអ្នកទៅមានអ្នកទិញមិនទៅមានអ្នកប្រើហើយលក់វិញខាតម៉ែអើខាតខ្លាំងណាស់អញ្ចឹងសម្រាប់បងប្អូនមួយចំនួនមុននឹងទិញកាមេរ៉ាកុំទៅជឿ content creator យើងស្រុកខ្មែររបស់យើងឬចាប់ប្រទេសយើងខ្លាំងពេកគ្រាន់តែស្ដាប់ហើយពិចារណាបានហើយកុំខំខ្លួនតាមប្រយ័ត្នទឹកភ្នែកស្រុកនឹងម៉ាស្ការ៉ាមុននឹងយើងទិញយើងត្រូវដឹងថាតើកាមេរ៉ាក្នុងស្រុកខ្មែររបស់យើងនឹងតើកាមេរ៉ាណាដែលពេញនិយមខ្លាំងណាស់ពេញនិយមបើសិនជាអ្នកដែលគាត់ប្រើយូរមិនអីទេប្រើតែងាយទិញលក្ខណៈថាមិនងាយនឹងលក់វិញមិនបញ្ហាអីទេក៏ប៉ុន្តែអ្នកដែលថាចង់ដូរសេរីចង់សាករសជាតិផ្សេងៗឬក៏ប្រើមួយរយៈពេលខ្លីថ្ងៃក្រោយទៅទាល់លុយទាល់អីលក់វិញប្រយ័ត្នទឹកភ្នែកខ្លាំងណាស់អញ្ចឹងយើងស្ដាប់អ្នករីវីវស្ដាប់គាត់ឲ្យពិចារណាទៅបានហើយកន្លែងហ្នឹងប៉ុន្តែកុំខំខ្លួនណាស់កន្លែងហ្នឹងគេគាត់ឲ្យ review ឲ្យយើងស្ដាប់ឲ្យយើងបានដឹងបានឃើញទេប៉ុន្តែយើងអ្នកទិញយើងត្រូវគិតខ្លួនឯងថាតើកាមេរ៉ា model ណាមួយដែលពេញនិយមសម្រាប់សុខភាពរបស់យើងហើយងាយស្រួលទិញងាយស្រួលលក់តម្លៃវាថោកគួរសមអាចសមរម្យងាយទាំងការងារទាំងការទិញនិងការលក់ចេញលក់ចូលកន្លែងហ្នឹងណាហើយនឹងអញ្ចឹងបើសិនជាបងប្អូនសម្រាប់ចិត្តទិញកាមេរ៉ាមួយដែលមានតម្លៃថ្លៃក្នុងស្រុកខ្មែរយើងមិនទៅជាពេញនិយមមានអ្នកប្រើទេហើយសម្ភារៈវាក៏ថ្លៃលក់វិញណាចាំមើលម៉ែអើខាតកន្លែងហ្នឹងអញ្ចឹងបើសិនជាកុំមិនចង់ឲ្យខ្លួនឯងស្រក់ទឹកភ្នែកក្រោយពេលដែលលក់ចេញទេចំណាយរបស់ខ្ញុំស្ដាប់ content creator មួយចំនួនទាំងអស់នោះហើយគ្រាន់តែស្ដាប់ឆ្លងកាត់ពួកបងប្អូនឯងសិនសម្រាប់ចិត្តទិញឬក៏មិនទិញចែកលើយើងកន្លែងហ្នឹងប៉ុន្តែទិញដោយទំនួលខុសត្រូវទិញដោយមានភាពច្បាស់លាស់កុំចេះតែជឿកុំចេះតែចូលតាមពួកអស់ហ្នឹងពួកអស់ហ្នឹងគឺមួយចំនួនអស់ហ្នឹងគឺត្រូវបានក្រុមហ៊ុនហ្នឹងគឺទិញក្បាលគឺជួលនិយាយខ្លីអញ្ចឹងពេលដែលគេជួលគឺអាចផលអាក្រក់មួយចំនួនគឺបាត់អស់ហើយកន្លែងហ្នឹងណាគឺបាត់អស់ហើយហីអត់បានលើកឡើងឯងនិយាយតែពីល្អអញ្ចឹងទៅចេះចុះចុះប៉ុន្តែយើងអ្នកទិញយើងដឹងខ្លួនឯងថ្ងៃក្រោយពេលយើងលក់ចេញត្រូវគិតថាតើយើងនឹងខំខ្លួនកម្រិតណាហ្នឹងមកអរគុណចា៎បងបាយ